Thì mai không mà lo xe không ngủ chạy. Chà ăn cái này này này. Bò bò tít tít cái bài à đi. Chà ăn mà lo hả chà. Cứ đập tâm thật lẽ mau. Vì order bị con không. Delivery FedEx chị đặt tam FedEx đặt tam ai giống cái nào bao gồm cả USPS làm đặt cái ván ngang máu nữa ai chẳng ai nơi lấy số là dân tin order và lấy chị đặt một đo đặt một tiền là ao dân đạm đo mình bại thì công hôn là dân tin vai công hôn là dân tin như vậy nó cứ chị đặt một đo teo dân á chà đặt một tiền đại dân tới dân order tiền online khó thử ấy ập tròn ba rồi còn là bỏ khối khác cái expire rồi cái ấy dương return nó kêu mình bàn mà sao đây return hết cái ao lùi dương về nha dạ bê xam sập ngày chứ ra nè chui lơ cột hẹn trên máu tiền sao thì cô check mấy bọc ấy chứ you see you AIPA in the mail box yeah he's over there now oh he didn't pass yet so he's still probably putting it in I usually wait till he get done you know. Oh yeah, maybe I have more in the mail. Yeah, because another one omega 3 79 they never drop in the front door. No. They drop in the mailbox. Yeah, well. Khlang trai 379 ខ្ញុំ នោះ អា នឹង អត់ ដាក់ មក ផ្ទះ ទេ ព្រោះ វា ខ្លាច គេ យក ឬ ក៏ យ៉ាង ម៉េច ទេ អា ក្រុម ហ៊ុន នឹង ដាក់ នៅ នៅ mailbox នៅ ប្រអប់ សបត រហូត ទិញ ប្រហែល ជា 30 ដប ចា នៅ mailbox រហូត ឥឡូវ ចាំ មក មូល ចូល ក្នុង ផ្ទះ ហើយ nhưng mà bọn ông mơ thay nhung miền ấy khá là đã nông tốt đang ở chỗ y rồi rồi chân hay nha nhung thử làm cho họ sẽ không làm cho họ sẽ microphone in the box, that one, same that one. That microphone connect me. Oh, you can match it. Ah, on khơi nhôm ấy. Nhôm nơi nào có nhôm thưa ca của luôn ai đây. Mau mày nên tìm chọc thưa ca nghe đi. Oh, anh ấy bật ping ping rock á, bóng phổ ôn kìa. Brand ping ping rock này cũng nhom ping gì dùng việc khăn nè này bọn bồ nó mơ ấy. Baby you come here to film me nè nhom miên ấy kha vitamin chả nè nhom order vitamin C ấy mà còn nó bọn những thang ngày nay về máu máu toàn phê tập và hai cái chọn mà rồi phao nó cho mờ ngày nè rồi phao này ăn miếng cao mà rồi phao này còn đấy nhom stock nó sọc mai kha vẽ cả đá lên bọn bồ nhà nhom ăn stock vô tầng ở tới sọc khmai tê nhóm bà rõm khai vì khá đai rồi ná dạ nè bà phụ bi bi complete chờ nè thay nâng probiotic ná bình prostat ấp thì bán nhóm mau dựa thân nó một mau phim cứ dọc đạn nó khăn nông tép liềm nha chăm á kì email môi dương thằng ngày nào vì mà đòi kì phạt dương mọc ôn nè còn ping ping rộng em order bay kê thay mà đòn hùa anh ý bi ní cứ quá chá nè bọc ôn trơ ca chá nè vitamin B á chà hay nâng probiotic miền B2 sắp hay nâng B1 rồi chà B complete á chà B2 sắp hay nâng B1 rồi B complete bộ xe à nâng nhóm lụa đại xin báo mà hay vitamin xảy xảy ấy nè chà mà còn nó uống nhé. À này lấy collagen mong bọn lên tàu mà hà phân chất bay hay sạch xa tiệt mài cho nổi chân khổ mục hay multi khổ mục hay miên collagen nông năng tiệt
នឹងពួកម៉ាក់ខ្ញុំគុនថែអផាយលេបវីតាមីន K A 1 D អីដល់ពេលយកហ្នឹងទៅលេបងាប់ចន្ទាវីតាមីនអីល្អមែនណាលេបទៅស្បែកលេបអស់តែ3 4 5គ្រាប់ចាប់ដើមលេប2 3ថ្ងៃដឹងស្បែកស្អាតហ្នឹងណាគាត់ណាញ៉ាំទៅរៀងស្រួលខ្លួនគេងលក់ស្រួលហើយយ៉ា you can walk through put your face over there behind you put your bottle okay go through I don't want to interrupt the video. It's okay. Don't worry. Add the pain. Yeah, more. Yeah. So vitamin say say ah phọ phọ ko nyum dak te dai. Brand puok ni nyum luk dak khlang ah. Cha luk dak khlang ah bong bong cha. Do sa vi chi vitamin natural ah. Vitamin natural tong os ot mien sang sitik te puok ni. Kwop vi komplek komplek phlek phlek mien balai mien ei nong nang na. Nyam ta mien thoe tok doch vitamin jeung lep one a day syndrome ai te som bae ni.Vitamin C បងប្អូនណាវីតាមីន C ខ្ញុំនេះក៏សុទ្ធតែខ្ញុំប្រើ special ពិសេសដែរឃើញទេចាអឺ C ធ្វើពីបន្លែម៉ាក់ Golden ណានេះក៏វីតាមីន C ធ្វើពីផ្លែក្រូចហើយនឹងចាអឺអានេះធ្វើពីក្រូចក្រហមណាហើយនឹង Cranberry ឡោឡោណាអានេះក៏ខាប់ស៊ីលដែររបស់ខ្ញុំញ៉ាំអត់មានទៅឈឺឆ្អល់ពោះឯណាជូរហួញលាកកាពេះអត់មានទេ C ខ្ញុំហងៃលវលអំពលຕົករឿងថាមុននឹងយករបស់ទៅលក់វីតាមីនល្អល្អទៅលក់ហ្នឹងប្រើខួរក្បាល research ណាមិនមែនចេះឃើញភ្លាមទិញផ្លែតអូអាណាថោកទិញអាណាថោកទិញអត់ទេចន្ទាសុខចិត្តប្រាថ្លៃបណ្ដាយលេបទៅស្រួលហើយមានគុណភាពហើយអត់ប៉ះពាល់សុខភាពទេដូចបងប្អូនហូបម្ហូបចំណីអាហារអញ្ចឹងណាហងៃហត់អញ្ចឹងទេបើថាអូមកឃើញទិញយកដូចគេទៅប៉ាមស៊ីទៅCVS ទៅ Walmart ទៅ Costco ទៅ Wingo ទិញយកអីស្រួលបាច់ទេតែញ៉ៃគេទៅទិញយកគេដាក់បញ្ចូលក្នុង store ប៉ុន្តែវីតាមីនដែលបញ្ចូលក្នុង store អត់ល្អដូចវីតាមីនគេលក់ online ទេណាលក់ online ទៅចូលទៅក្រុមហ៊ុនវាតបតទៀតបានយើងទិញទៅបានថ្មីល្អហើយនេះអង់ទីអុកស៊ីដិនហ្នឹងហ៎បងប្អូនរងទីអុកស៊ីដិនមកដល់ហើយណាមកប៉ុង40ប៉ុណ្ណឹងណាអឺបិទខ្ញុំនៅណាមកប៉ុង40អង់ទីអុកស៊ីដិនហ្នឹងណាលក់ទៅស្រុកខ្មែរលក់បោះលេងលត់ហើយក៏ប៉ិតខ្ញុំលក់42ប៉ុន្តែឥឡូវខ្ញុំមិនបាច់យក2ទេខ្ញុំលក់40គត់ហ្នឹងណាហើយកុំតឡាយខ្ញុំសុំ35អីចុះលែងបានហើយអត់ទេក៏ប៉ិតតិចទៀតអាហ្នឹងឡើងដល់45ដុល្លារហើយអង់ទីអុកស៊ីដិនហ្នឹងណាបងប្អូនណាថាអង់ទីអុកស៊ីដិនឆ្ងល់ថាអីគេអាហ្នឹងញ៉ាំទៅវាមិនខ្មិចហ្នឹងណាចាំមើលវីដេអូចន្ទាច្រើនទៅនឹងដឹងហើយចំណេះដឹងនៃការប្រើវីតាមីនចន្ទាចាយចំណេះដឹងបងប្អូនមិនមែនចែកចាយឲ្យបងប្អូនលក់យកតលុយទេណាបងប្អូនមើលវីដេអូខ្ញុំមិនដឹងថាអាណាជំនួយឆ្អឹងមិនបានលេបជំនួយឆ្អឹងហើយវីតាមីន C មិនបានលេបអង់ទីអុកស៊ីដិនមិនបានលេបកូឡាជែនមិនបានលេបណាអានេះកាល់ស្យូមម៉ាក់សូលហ្គានេះភ្នៀវកំងអាហ្នឹងតែខ្ញុំទិញលើស2 3ដបទៅដាក់ទុកលក់បើបងប្អូនត្រូវការ brand នេះល្អលេខ1ហើយកាល់ស្យូមម៉ាញ៉េស្យូមបូកវីតាមីន D3 ជំនួយឆ្អឹងណាគេដាក់បន support ទេប៉ុន្តែយើងមើលយើងចេះទៅបងប្អូនមើលរៀនតាមខ្ញុំ YouTube បងប្អូនដឹងថាអូអានឹងជំនួយឆ្អឹងហ្នឹងណាអឺវាមានអាមួយទៀត calcium ដែរណាម៉ាញ៉េស្យូមដែរតែបូកសារកសិហើយមិនបានគេប្រើអាខ្លះបូកសារកសិអាខ្លះគេប្រើបូក D3 អាខ្លះគេប្រើបូក K2 ហ្នឹងហើយចាំអឺយើងបងមកខ្ញុំផ្ទាល់ណាហើយខ្ញុំអាសាធ្វើវីដេអូច្រើនតដែរហើយណាអឺសត្វតែជំនួយឆ្អឹងទាំងអស់ទេប៉ុន្តែដោយថាយ៉ាងកសិគេចូលចិត្តប្រើនៅលើមនុស្សប្រុសព្រោះប្រុសត្រូវការយ៉ាងកសិច្រើនណានៅក្នុងយ៉ាងកសិហ្នឹងឲ្យ D3 បូកជាមួយ K2 មាន calcium magnesium អីចឹងទៅវាល្អមែនតើជំនួយកញ្ចក់អានេះណាកញ្ចក់សក់ហើយក៏ជំនួយឆ្អឹងក្នុងហ្នឹងដែរបងប្អូនឲ្យដឹងថាគេដាក់ថា skin nail and hair ហ្នឹង skin nail and hair ហ្នឹងគឺវាជួយទាំងឆ្អឹងឡើងទៀតណាវាមិនទាំងតែជួយស្បែកជួយសម្ផស្សទេវាជួយឆ្អឹងទៀតធ្មេញយើងកញ្ចក់យើងឆ្អឹងនៅក្នុងខ្លួនប្រាណ body របស់យើងហ្នឹងឲ្យវា strong ហ្នឹងអញ្ចឹងអ្នកខ្លះអត់បានញ៉ាំជំនួយឆ្អឹងទេតែញ៉ាំ skin nail and hair ហ្នឹងទៅក៏វាជំនួយឆ្អឹងយើងនៅក្នុងហ្នឹងដែរប៉ុន្តែវាអត់បានមាន multivitamin គ្រប់មុខទេវាមានច្រើនពពុះ biotin យកអីជំនួយស្បែកច្រើនជាងអញ្ចឹងណាអូខេអូអើលើតោះមកបើកអបអបណែក្រុមហ៊ុនមកសិតតែមានបញ្ចុះ discount ឲ្យខ្ញុំដែរ 5% អីអញ្ចឹងណាហ្នឹងហើយវាមិនអត់ទេមិនដែរតើចូលទៅក្នុង website ហើយនឹងលេខដែលគេឲ្យ coupon យើងមិនបានណាហើយអញ្ចឹងវាម្យ៉ាងដែរសម្រាប់បងប្អូនណាដែរចូលចិត្តទិញវីតាមីនសុទ្ធសុទ្ធពីអាមេរិកយ៉ាមិនបាច់ចាំគេអី promotion ណាឲ្យលក់ដល់ទីផ្សារទៅនៅនេះហ៎បើយើងទិញរបស់គេច្រើន
គេមានតម្លៃ promotion discount ណាយើងតែប៉ុណ្្នឹងឯងអត់មានអីទេនៅនេះអត់មានគេគិតថាយើងទិញភីវអស់រាប់រយរាប់ពាន់ដុល្លារទាំងប្រអប់ទាំងប្រអប់ចឹងគេថែមអីឲ្យយើងអត់ទេអត់មានថែមទេប្រាប់បងប្អូនណាគ្មានថែមស្អីទេក្រៅពី promotion discount ណាយើងតែប៉ុណ្្នឹងហើយវីតាមីនហ្នឹងមិនចាំបាច់តែខ្ញុំទិញលក់ឯងយើងទិញទៅប្រើបើយើងអាសាទិញគេក៏promotion discount ណាបងប្អូនណាមិនបាច់ចាំហាងទិញច្រើនច្រើនដូចខ្ញុំហ្នឹងនេះប្របាតិចចំនួនទ្វីមានស្ត្រីចាបំបត្តិផ្សិតបំបត្តិអីទៀតណាអានឹងជួយមានសំណើមអីហ្នឹងចាអខ្ញុំអានេះអីគេអូអានេះក៏ប្រូបាតិចដែរចំនួនទ្វីមានស្ត្រីដែរបងប្អូនណាតម្លៃលក់អានេះសាក់45ហើយ50ហើយណាអានេះលេប2ខែអស់90ដុល្លារហ្នឹងហើយចាំមើលខ្ញុំកាល់ trailer មើលអានេះលក់ຫມិច្ចហើយ brand ខ្ញុំទំយកមកថ្មីខ្ញុំមើលទៅវាល្អណាខ្ញុំមានដែរច្រើនណាមានអាខ្លះសាមញ្ញជួយសំណើមជួយទ្វីមានល្អប៉ុន្តែមានអាខ្លះជួយបំបត្តិផ្សិតទៀតអានេះបងប្អូនជ័យស្រីអាចឆាតមកខ្ញុំផ្ទាល់ណាyes yes oh yes baby តើប៉ែនឹងឃើញចឹងអី I give you some tip come to help meHey, today I'm shipping. I'll still be at work. Oh, yeah, ship today. Oh, and it's cream lip សម្រាប់ໃສໆយើងធ្លាក់សលមោះអីហ្នឹងបងប្អូនលាបនៅក្នុងទ្វារមាសយើងតែម្ដងពេលណាយើងលមោះអីយើងលាបប៉ុណ្ណឹងហើយក៏យើងលាបជាប្រចាំបានដែរអាហ្នឹងណាខ្ញុំលក់ធូរថ្លៃទេអាហ្នឹងខ្ញុំលក់មកទីបតែ25ដុល្លារទេតែទីបវាទូចអត់ធំទេណាអត់ធំទេយើងលាបជាប្រចាំថ្ងៃក៏បានយើងលាបពេលលមាស់ក៏បានព្រោះនេះនៅក្នុងនឹងសំណើមទ្វេមាសសម្រាប់លាបនៅក្នុងវិវៈរបស់ស្ត្រីយើងហ្នឹងលាបជាប្រចាំថ្ងៃបានអានេះជា brand អូស្ត្រាលីណាទឹកអដាម៉ៃលាងវាជា brand អូស្ត្រាលីដែរណាខ្ញុំអត់យកទៅលក់ទេទឹកអដាម៉ៃរបស់ក្បាលវានេះវាចាក់ហ្នឹងចឹងអាចខ្ចប់ទៅអាចធ្លុះធ្លាយបែកក្បាលបាទតែខ្ញុំប្រើស្គ្រីមវាតែខ្ញុំទិញទឹកអដាម៉ៃវាលាបដុសសាកមើលដែរល្អ brand របស់អូស្ត្រាលីទេយ៉ាងយកមកលក់នៅអាមេរិកAnother one. The box មួយនេះអីគេបងប្អូនចា។អូមកខ្ញុំឃើញដែរ។ No នៅក្នុងបន្ទប់ប្រហែលជាពាក់កណ្ដាលប៉ុណ្្នឹងដងទៀតណាវាមកប្រអប់ទូចទូចតែអាពីងពីងរកនេះមិនបាច់ទេខ្ញុំអอร์ដឺម្ដងម្ដងអត់មានក្រោមពីរកេះទេបងប្អូនចា។មួយកេះកំរោព្រោះអាពីងពីងរកនេះជា brand ទំដៅថ្មីទៅរយៈពេលបានជិត20ឆ្នាំទេ18ឆ្នាំទេប៉ុន្តែវីតាមីនវាខ្ញុំ research ទៅល្អវាធ្វើមក natural ទាំងអស់ហ្មងមាន organic មួយមួយដែរ natural ហ៎អើមកដល់ហ៎ខ្លាញ់ត្រីខ្ញុំនៅ Alaska មួយទៀតអស់នៅ Alaska បងប្អូនចាណែនេះអាចំនួនឆ្អឹងខ្ញុំអាពណ៌ខៀវមានយ៉ាងកសៃនេះដែលអស់នៅស្រុកខ្មែរលក់បាត់ហើយដាក់តម្លាក់ពីរជើងឲ្យពាក់មកចប់ឲ្យវាខ្ញុំនៅស្រុកខ្មែរ3ខែហ្នឹងលក់អស់ឃើញទេបងប្អូនមើលអាហ្នឹងហើយនេះដូចគ្នាណានេះដូចគ្នាណាខ្ញុំលក់ឲ្យកំប៉ុង50អានោះ55ដោយសារហ្មិចវាអត់ថ្លៃអីល្អជាងអានេះម៉ាននេះអាដបហ្នឹងបណ្ដាវាថ្លៃរឿងវាធ្ងន់ដឹកមួយថ្មហ៎យ៉ាវីតាមីនគេដាក់ថ្មអញ្ចឹងគឺវីតាមីនក្រុមហ៊ុនគេល្អហើយគេអត់ខ្វល់ថាអ្នកឯងទិញទៅថ្លៃថោកទេជាពិសេសដូចខ្ញុំដឹកយកទៅស្រុកខ្មែរគេអត់ខ្វល់ទេព្រោះគេលក់នៅក្នុងទីផ្សារអាមេរិកតាគេដាក់ថ្មគេខ្លាចខូចវីតាមីនរបស់គេថ្មដបណាថ្មគឺជាដបសុខភាពនៅក្នុងការថែរក្សាវីតាមីនហើយថ្មនោះថ្មកម៉ៅកម៉ៅអត់ឲ្យចូលពលឺទៀតហ្នឹងហើយប៉ាកែណាហើយខ្ញុំលក់ទៅដល់55អាហ្នឹងដោយសារខ្ញុំគិតថ្លៃដឹកវាធ្ងន់បើអានេះកំប៉ុងជ័រចេះវាស្រាលជាងឃើញទេតែតម្ងន់ក្របដូចគ្នាណាក្របអានេះដល់300ក្របហើយក្របអានេះតែ250ក្របឯងឃើញទេក្របវាតិចជាងបន្តិចប៉ុន្តែតម្ងន់វាធ្ងន់ជាងអញ្ចឹងខ្ញុំឆាយលក់បងប្អូន55ហើយអានេះខ្ញុំលក់តែ50ទេដោយសារនេះវាដបជួអញ្ចឹងវាធូរថ្លៃដឹកបន្តិចអត់សូវធ្ងន់អញ្ចឹងមេតាបងប្អូនយល់ហេតុអធិស្ឋានវីតាមីននេះល្អប្រហាក់ប្រហែលគ្នាតែក្រុមហ៊ុនតែគេដាក់ដបអញ្ចឹងជាវីតាមីនដែលគេក្លីបហើយខ្ញុំប្រាប់ណាក្លីបហើយវីតាមីនដែលប្រើដបអញ្ចឹងសើវីតាមីនកំពូលក្រុមហ៊ុនដែលក្លីបហើយគេមិនខ្វល់ពីថាអ្នកឯងទិញទៅធ្ងន់ឬស្រាលឯងគេធ្វើវីតាមីនគេមិនឲ្យតែល្អមានគុណភាពការថែរក្សាទុកឲ្យសុខភាពណាហើយគេអត់សូវប្រើដាក់អាយគ្របគីមីដើម្បីថែរក្សាឲ្យស្ងួតទុកបានយូរហ្នឹងឯងឥឡូវអត់ទេវីតាមីនប្រឡងប៉ណ្ណាំងចេញគ្នាសម្បើមកគេសម្ងួតស្ងួតយកឲ្យគេធ្វើមានគុណភាពថែរក្សាទុកសុខចិត្តគេបន្ថយដេឡេវិញវីតាមីនឥឡូវភាគច្រើនធ្វើតែ2ឆ្នាំឯងអត់ដែរកម្រធ្វើដល់4ឬ5ឆ្នាំណាដោយសារគេអត់ចង់ដាក់អា chemical អាគ្របគ្រប់
ដែលយើងឃើញនៅក្នុងម្ហូបចំណីអាហារឬមួយក៏សម្ងួតណាសម្ងួតឲ្យមានជាតិគីមីដើម្បីថែរក្សាទុកឲ្យបានយូរហ្នឹងណាគេអត់ចង់ប្រើហ្នឹងទៀតឥឡូវគេជឿនលឿនដល់ប៉ុណ្ណឹងណាគេសម្ងួតវីតាមីនឲ្យគេសុកចិត្តបន្ថយដល់លើវីតាមីនខ្លះធ្វើមកលក់តាមមួយឆ្នាំឯងឲ្យអស់បើលក់មិនអស់គេបោះចោលអត់ទេគេផលិតតាមកំណត់ទីផ្សាររបស់គេអញ្ចឹងបានបងប្អូនប្រើរបស់ស្រុកគេអាមេរិកដែរអូស្ត្រាលីក៏ដែរណាមិនមែនឲ្យដឹកកុងតឺន័រកុងតឺន័រទេគេធ្វើមានលីមីតកំណត់របស់គេដូចចិនដែរអញ្ចឹងតែងពេលខ្លះអស់ stock ពេលណាគេលក់អស់បានគេចាប់ផ្ដើមផលិតទៀតអញ្ចឹងណាដលេភាគច្រើន12ឆ្នាំឯងវីតាមីនឥឡូវដល់គេប្រឡងបណ្ណាំងបច្ចេកសម្ងួតឲ្យຕົកបែបវាធម្មជាតិឲ្យវាស្ងួតឲ្យថែរក្សាបថយគៀកមកកុំឲ្យប្រើជាតិគីមីថែរក្សាទុកឲ្យបានយូរ 4-5 ឆ្នាំគេលែងចង់ឲ្យវាប៉ះពាល់តិចទៅរឿងការថែរក្សាបានយូរហ្នឹងក៏វាអត់ល្អដែរសម្បើមណាបើយើងចូលទៅសិក្សាវាឲ្យដឹងថាប្រទេសគេជឿនលឿនណាគេខំប្រឹងស្រាវជ្រាវកែលម្អចំណុចខ្វះខាតអីដែលមិនល្អឬក៏ភ្ញៀវយើងទិញទៅខមមិនថាអញ្ចេះថាអញ្ចោះគេកែលម្អពីមួយឆ្នាំទៅមួយឆ្នាំដើម្បីឲ្យវីតាមីនគេមានការរីកចម្រើនគេមិនមែនបភ្លីបភ្លើអាយើងរិះគន់អីបន្តិចតួចខឹងក្តៅក្រហាយនិយាយចំណុចមិនល្អយើងខឹងក្តៅក្រហាយអត់កែអត់តម្រូវដូចស្រុកយើងទេមិនចង់ទេការរស់ស៊ីតាំងពីការជីយន្តហោះជីអីហ្នឹងសិតតែរឿង business គេរស់ស៊ីទាំងអស់ឲ្យតែភ្ញៀវគេ complain គេត្រូវតែកែក៏រចំណុចខ្វះខាតរបស់គេហើយយេអញ្ចឹងឲ្យបានសុខគេវារីកចម្រើនបានក្រុមហ៊ុនគេរីរស់ស៊ីចេះមានបានទៅលក់វីតាមីនចេះដាច់ទៅហើយវីតាមីនប្រឡងប្រណាំងបច្ចេកគ្នានៅទីផ្សារចំបើមណា supplement នៃវីតាមីននៅអាមេរិកនេះណាបងប្អូនណាងាកមើលខ្លាញ់ត្រីនៅអាឡាស្កាទៀតទិញអត់ទាន់បានអស់ stock ឥឡូវទើបផ្ញើ email មកថាវាចូល stock ហើយខ្ញុំអង្គុយចូលទិញអាឡាស្កាឥឡូវហើយមិនដែរតណេទេចណ្ដាដែរមានពេលទៅដើរលេងបៀលេអប៉ោងលេលើខាងក្រៅទេណា50ដុល្លារណាអូមេហ្គា3369នេះមកកំប៉ុង50ដុល្លារអាឡាស្កា180គ្រាប់ក៏50ដុល្លារដែរតែអានេះ3អានេះ240គ្រាប់ណា369ធ្វើពីត្រីសាលម៉ែនទេណាមានអាកញ្ចប់មានអីនៅខាងក្នុងទេណាអឺបងប្អូនអឺចាំ379របស់ខ្ញុំមកmailbox you go yeah come on okay ចាំ379ខ្ញុំមកគឺឡើងមកកំប៉ុង55ហើយធ្វើពី grill ណារា grill omega 3 379ចា379ហ្នឹងគឺឡើងកំប៉ុងសហើយអានោះក៏តម្លៃ55ដែរប្រហែលជានៅក្នុង mailbox មើលពាក់ខ្មៅទៅយកណាពាក់ខ្មៅទៅយកបានខ្ញុំប្រាប់អញ្ចឹងអានោះបគីអានេះត្រីសាម៉ែនខ្ញុំដើរពី brand នៅ Alaska មួយទៀតខ្ញុំចូលទៅទិញវាអត់ទាន់បានវាអស់ឃើញក្រុមហ៊ុនគេបងប្អូនចាផលិតមកអស់ផលិតមកអស់អញ្ចឹងហើយចិនណាទិញរហូតហ្នឹងអូម៉ៃហ្វូន is this what the heck មើលវីដេអូក្នុងនេះ YouTube របស់គ្រូប៉ែតវិណដាហ្នឹងហើយអញ្ចឹងចិនណាមានអីវ៉ាន់ច្រើនណាបងប្អូនចាំ order ខ្ញុំទៅប្របែតិចណាហ្នឹងហើយប្របែតិចក៏មានដែរឥឡូវចាំមកគាត់ទៅមើលអាពួកនេះអាពួក grill ពី mailbox មកវាត្រូវតែមកអស់ចុងអាទិត្យហ្នឹងព្រោះខ្ញុំគ្រាន់តែមកដល់ចុះយន្តហោះភ្លាមណាខ្ញុំសម្រុកទិញភ្លាមវីតាមីនខ្ញុំគ្រាន់តែខ្ញុំចុះយន្តហោះអត់បានដេកឯងបងប្អូនចាអាគេនៅស្រុកខ្មែរផ្អើលប្រកាច់យកអីផ្អើលទៅខ្ញុំនៅខ្វល់ឈឺក្បាលទេខ្ញុំមកឡើងរវល់ភ្ញៀវកំងទិញវីតាមីនខ្ញុំអញ្ចឹងឯងខ្ញុំរវល់ចូលទិញវីតាមីននឹងទាំងយប់ទាំងថ្ងៃគ្មានបានសម្រាប់ស្រួលបួលទេហត់ចាឃើញហើយសិតប្រូបាតិចហើយហ្នឹងអានេះសិតពួកម៉ាក់កំងហើយអ្នកកុនថែអផាហ្នឹងហើយប្រូស្តាតអីចឹងណាហ្នឹងហើយការទិញវីតាមីនរបស់ខ្ញុំមួយមុខមួយ410កំប៉ុង410កំប៉ុងអញ្ចឹងតែខ្ញុំមានច្រើនមុខចាអ្វីក៏ខ្ញុំមានដែរអញ្ចឹងណាហើយអញ្ចឹងបងប្អូនអាចរកអីពីខ្ញុំក៏បានដែរអារបស់ណានេះខ្ញុំមិនទាន់កំងអอร์ដឺក៏បងប្អូនអាចរកសួរខ្ញុំបានដែរខ្ញុំនៅនេះសំខាន់ខួរក្បាលយើងចេះច្នៃប្រឌិតហើយនឹងខួរក្បាលយើងចេះស្រាវជ្រាវឯងបើថាយើងលក់ដូរឲ្យយើងអត់ចេះគេសួរអីមកយើងមិនចេះសួរអីមកយើងមិនចេះអាហ្នឹងបានប្របាក់តែសម្រាប់ខ្ញុំខ្ញុំមិនមែនអួតថាខ្ញុំអ្នកចេះទេប៉ុន្តែសម្រាប់ផលិតផលនៅអាមេរិកតាក់ទងរឿងវីតាមីនទាំងអីនេះបងប្អូនអាចសួរខ្ញុំបានមកសេរីណាបើខ្ញុំរកទៅថាមានខ្ញុំថាអូខេមានអាហ្នឹងបើថាអត់មានអាហ្នឹងមិនមែនបោះអាមេរិកទេបោះអូស្ត្រាលីបោះអីទេបងប្អូនងាកទៅខាងអូស្ត្រាលីវិញណាងាកទៅខាងញូហ្សេឡង់វិញអញ្ចឹងណាវីតាមីន C ខ្ញុំល្អល្អតោះឥឡូវខ្ញុំឲ្យបងប្អូនទៅមើលក្នុងបន្ទប់ខ្ញុំបន្តិចមើលអឺក៏វាមានចាក៏វាមានអីច្រើនដែរឃើញទេនេះបន្ទប់ការងារខ្ញុំធ្វើការចាបន្ទប់ខ្ញុំធ្វើការមានខ្លាញ់ត្រីមានអីមកកណោទៀតឃើញទេចាបងប្អូនអាចកំងអីក៏បានឃើញទេអ
xì ốc chút thân ấy có miên aspirin nè, vitamin B complete hay nâng khlanh trầy để thơ bì bà kì à, cái chọp em chẳng có miên này, hay nhé, dạ chọp chọp chẳng hay bà bụ bà bài tích srei srei chít đai chít ấy nâng cứ mà còn ổ nhập lụt cuộc mình ấy nâng chà chẳng tâm bì lê liếp sẽ bài chì bì xe ca bì cả đảo thế này chẳng à, hiện tên mà stock chờ nơi xa ơ, xây xây dương ấy khlanh chê sẽ bài cả đảo khlanh nó dọc mài ná sốc mai cả đau khăn ở chân hồ lê cà phê cả đau thay nó sốc mai bị miên chơi khóa bàn này lê phá liếp tự ở bàn con nộp hiệp lò cho nó nè con nộp hiệp ở lò lê liếp sẽ bay cái ốp mà bus and body này có chân đa miên này cho nó nè vậy tới vitamin không anh của này nha chân đa miên cho smart nắng aspirin rưu mùi có allergy có chân đa miên này hơi nhé grill đấy của grill khori này nó sẽ grill này bởi kì vậy nè hả nó bởi kì vậy nha xem em nè xa lạ vitamin phânê chơi nâng chân đa này sơ chân đa bò chân đa màu mây mây rơn á bê cho bê dân ho order tên mòn ọt miên là bò xo lên thông mây mà gặp bông đầy môn tơ sọ khám ai ọt miên này ná bố ụt nhau mẹ bảo mất phá lửa hình nhé thòm chết nông bật tục nhóm thư ca ô phí nhóm thư ca nâng ảnh bê khá là ô phí thư ca đệch nâng nâng hot bê thư ca hơi đệch sẽ lọp nâng nâng nè mà vốn khơi nhé khẽ đệch nhóm đạp buông nắp toàn môi chẳng đâng đạp buông toàn môi miên khá nào miên phùi hay dạy bằng đai dòng khán vitamin nâng lơ buông mà cơ nó hiệp chọc ấy nhiều ảnh ấy nhiều order chà friend nhóm chắc chắc môn môn thôi nhé chàng chân mà hụt chân nào bê riêng ca tỉnh mới nè bê riêng ca mau mà đấy chá rụng nâng á mến ca bị cầm bóng mê đi mê mai mà đoan hay rụng nâng á rụng nâng mê mai mới đoan hao anh ấy ở phêng đã thơ bị khóa tập bèng bài chú nè phêng khóa bèng bài chú là o chương phêng ô liu tiệt nhông miên phêng ô liu nè nè bóng bồn á ạch trăng miên à đọp thông chá bóng bồn tinh khóa tập nhàm nhông miên lũa anh ấy lên một ngày tập bị khóa này phêng ô liu nè chà cứ chi omega 3 đài phêng ô liu á giờ saturated fat acid là ông phốt này nâng ngày dược đại cho tớ bán này thôn á dương trăm hồ tinh nó sọc mai từ hay pre nhờ pre này bằng bồn nhóm black seed này thấy nhé nhóm sạch tinh mo nhám khuôn ai nhá nâng tại black seed này chua lại bằng bồn đôi pre là ngồi vậy bằng bồn chơi nhám hiểu chua hay là nít pre nhờ oai thay làm trà thay làm tray cột ủa anh đi làm tới nhưng phải bông bông phật một ngày mang là phí là mình tiền nè nên ngày bông bông na tên tới nè nhưng lộ sai sập ram nè mà đo vi trong hai sập lá đấy nè đo vi rồi chỉ cần lá lịt nè cho mùi nè prey thấy sao mến có cái thơ mau chỉ tập chân này nè mình đi vi ở tờ miền lôi hệ đông này ca nhắm mình chỉ khoa thì rút chân ra sao đây này ca lực tiếp biến nè tay không ai nè sao đấy ok lấy tờ nhưng ao bông bông mơ prey nè brain code brain olive brain khop tpeang bai chu hay nung brain thai salmon đai ke thveu mau đak đop đop chăng bong bon a chong ban komong nyom nyom đak aoy tai komong man đak pu vi thngon na chey chop kala kilo brain trai code nei hay nei nyom aoy bong bon mơ muoy tiet trai salmon nyom teing yo mo chak phak nyam rư ko pe khlas nyom chien nyom đak chien trai ay ne khoy ne hình như hình trái sao mình này đọp á đọp và phần đọp sổ thân em còn không ấy dạ bảo mạng mì lít bảo mạng dỗ rồi mì lít chứ bì rồi mì lít đại tá chả chất bì rồi hai mì sử nì đại tá nè đọp với bảo phần này do you have it baby ok oh no more I wait for that's it bảo mạng nhóm xem mà nó hoạt toàn mà đo tiết ạ bình phần bốn nhóm năng hoạt toàn mà đo yeah ok nè dạ chẳng là khăn trầy nâng á bông bông á ớt bà bạ thì khá nhé fish oil tắc tắc á dừng vô tới chiên rồi có chạy lập hìa nhằm tay một đồn bông bông chọn bán có mọn nhộm nha mà đọp còn là hạt đọp chá dừng liệp tới vì thay cho chiên dừng vô tới vì thay chiên dừng khóa đối xa vì thay cả đặc ngôn chiên vì đặc đọp thơ mò đọi chẳng á hả ní bà xanh dự bông bông tên nhóm nhằm ai lụ mà đọp dây sai sập lá chùm ná bởi vô tràn đọp tới nhóm quay sang phải hàm ỏi bàn ná hay chạy phật ngay mà lập hỉa tơm bà vô tới chiên đi nhằm tơ đã lập hỉa nhằm mọi người ná brain code thơ bị thay lắm nè brain này là ôm hốt thơ bị thay lắm trầy bằng phố ná thay lắm trầy khô nè mình nghe đồ bàn nè ná anh ấy đặc đo sọc mai ha sập bằng nhóm đặc đo ná anh ấy xài bì nâng nhóm lụi vô ấy ná nâng ngay anh ấy hơi nhé tật tật chân á vì sử dụng là nơi này ai tạo bông ôn tha
ចេះដឹងក្នុងការញ៉ាំឬមួយក៏បងប្អូនមានលទ្ធភាពញ៉ាំទៅអត់ចេះខ្វះរបស់ញ៉ាំទេស្រឡាញ់ស្រុកគេអញ្ចឹងស្អីក៏គេធ្វើផលិតនៅក្នុងស្រុកគេលក់ក្នុងស្រុកគេគេធ្វើលក់ធ្វើលក់អត់ចាំបាច់យកទៅទីផ្សារណាឲ្យណាដើរទីផ្សារនៅស្រុកខ្មែរនៅថៃនៅវៀតណាមអីទេបើឯងចង់ទិញយកទៅលក់ប្រទេសឯងទិញទៅបើឯងយើងស្រុកផ្សេងផ្សេងក្រៅពីអាមេរិកចង់ទិញទិញទៅគេគ្មានបាននោះទៅជួលអ្នកនេះអ្នកនោះឲ្យដើរទីផ្សារគេហៅថាអីគេសាខាឬមួយក៏អីគេខ្ញុំភ្លេចអាពាក្យខ្មែរហ្នឹងពាក្យខ្មែរយើងគេពេញនិយមហ៎បើកសាខាជាមួយគ្នានោះគេហៅអីអ្នកដើរទីផ្សារឲ្យនោះខ្ញុំអត់ចេះនិយាយខ្ញុំភ្លេចបាត់ហើយឃើញទេគេអត់ចាំបាច់ទេដូចខ្ញុំអញ្ចឹងចង់ស្រឡាញ់វីតាមីនអាមេរិកយកទៅចែកចាយឲ្យប្រជាជនឬក៏បងប្អូនយើងយើងទិញទៅទីគេគ្មានចាំបាច់មកជួលចិនដាថាហ្នឹងហែងជួញ number ឬក៏ហែងមកគេហៅដាក់សាខាដាក់ទីតាំងហែងចែកចាយជាទៅលក់ដូរស្រុកខ្មែរទៅគេឲ្យភាគរយគេមាននេះមាននោះឲ្យអត់ទេអត់ទេគេអត់មានម៉ូតូយើងឲ្យទៅអញ្ចឹងទេគេផលិតលក់តែស្រុកគេទេហើយអញ្ចឹងហើយបានខ្ញុំទិញមកស្រុកគុណភាពរបស់ប្រជាជនអាមេរិកប្រើអញ្ចឹងណាចាអញ្ចឹងសង្ឃឹមថាបងប្អូនយល់ហ្នឹងហើយគេហៅអីគេនេះពួកដែលនៅស្រុកខ្មែរដូចថាក្រុមហ៊ុនមួយគេទៅធ្វើរបស់អីមិនល្អហើយគេដើរចែកតំណែងចែកចាយយេងាប់ហើយចិនថានិយាយពីពាក្យហ្នឹងវាដូចថារៀងផ្លៃសម្រាប់ខ្ញុំគេហៅថាតំណែងចែកចាយហ្នឹងហើយគេថាអូដូចគេដើររកផលិតផលអីលក់បានដូចខ្ញុំអីចានេះគេរកតំណែងចែកចាយហ្នឹងហើយផលិតផលនៅប្រទេសជឿនលឿននេះជាភាសាអាមេរិកអូស្ត្រាលីអីនេះប្រទេសគេក្បត់រាច់ទៅដើររកតំណែងចែកចាយខ្មៅយយទេបើយើងគិតថារបស់គេល្អចង់ទិញទៅគាត់ថាបើរបស់គេផលិតអត់តន់យើងអាចទៅប្រាប់ក្រុមហ៊ុនគេមុនថាខ្ញុំត្រូវការនេះអាខ្លាញ់ត្រីនេះ100កប៉ុងតែឯងធ្វើឲ្យខ្ញុំយកខែនេះអានឹងបានបើធ្វើអញ្ចឹងបានណាហើយឲ្យលួយគេមុនទៀតណាមិនមែនទៅកំងគេហៅចាំអីវ៉ាន់មកដល់ផ្ទះបានឲ្យលុយទេណូអត់មានទេរាល់អอร์ដឺណាគេមិនតន់ផលិតក៏ដោយក៏គេយើងត្រូវឲ្យលុយគេ 100% មុនដែរអត់មានឲ្យ 50% ទេចាហើយអញ្ចឹងទៅមានតែប៉ុណ្្នឹងឯងខ្ញុំអត់ចាំបាច់ទេព្រោះភ្នៀវខ្ញុំវាមិនមែនច្រើនបបោហោហៀណាពេញមកស្រុកខ្មែរដែរតែអ្នកដែលគាត់ចង់មានរបស់ល្អល្អញ៉ាំតែអ្នកដែលមានរៀងមានលទ្ធភាពហើយអ្នកខ្លះគាត់មិនមានលទ្ធភាពមែនប៉ុន្តែគាត់ស្រឡាញ់របស់ពីបរទេសទៅដែលលៀបទៅមានគុណភាពហ៎សម្រាប់មិត្តភ័ក្ដិខ្ញុំទៅគុណភាពផាឥឡូវក៏បានភ្លឺភ្នែកដែរភ្លឺភ្នែកថាចូលមកញ៉ាំវីតាមីនបអាមេរិករៀងថាញ៉ាំទៅរៀងផ្លែឆាប់ផ្លែល្អប៉ុន្តែរៀងធ្វើទុកត្រង់ហើយញ៉ាំហើយរៀងមានកម្ដៅតិចហើយញ៉ាំទៅរៀងមានអារម្មណ៍ថាឲ្យមានកម្លាំងមែនតែរៀងដូចជាចង់ឲ្យឃ្លានហើយគេងស្រួលដោយសារវីតាមីនគេវាមានគុណភាពអញ្ចឹងគ្រាន់តែថាយើងញ៉ាំតាមការ fasting diet យើងធម្មតាប៉ុន្តែអីវាមានគុណភាពមែនថាងាប់ហើយដាក់ទៅដឹងផ្លែដឹងល្អមែនសម្បែស្បែកញ៉ាំមិនតាន់បានមួយអាទិត្យមួយខែស្របួលផងដាក់ទៅស្បែកល្អហើយសុខភាពមាំហើយឆ្អឹងឲ្យរឹងមាំមានកម្លាំងអីខុសធម្មតាអញ្ចឹងណាចាហើយអញ្ចឹងមែនថាហ្នឹងស្អីក៏អួតស្រុកគេអីក៏អួតស្រុកគេប៉ុន្តែអានេះជាគុណភាពស្តង់ដារដែលប្រជាជនគេប្រើណាប្រទេសគេធ្វើអីមួយច្បាស់លាស់របស់គេចាគុំថាអាមេរិកអូស្ត្រាលីញូហ្សេឡង់អីក៏ប្រទេសគេល្អដែរណាហ្នឹងហើយអរគុណច្រើនសម្រាប់បងប្អូនដែលគាំទ្រវីដេអូខ្ញុំអាច inbox ចូលមកណា Telegram 0666943710គត់ហើយនឹង Facebook ចិនដាហៈណាឬក៏ចិនដា Organic Health បាយបាយជួបគ្នាវីដេអូក្រោយអរគុណ friend នៅក្នុង YouTube ផងដែរបាយបាយ see you later